កំពុងតែទទួលសេវាមនុស្សបណ្ដាលដល់បងប្អូនយុវជនដែលទើបនឹងបញ្ចប់ការសិក្សាមិនទាន់មានប័ណ្ណពិសោធន៍សូមជញ្ជើញទៅចុះឈ្មោះចូលទទួលយកនៅការមនុស្សបណ្ដាលទុនធានមនុស្សដោយឥតគិតថ្លៃហើយនឹងជួយរកការងារជូនបងប្អូនទៀតផងយេឌីណាបាទយេឌីណាបង្គោលក្រហមគឺជាកីឡាករមកពីក្លឹបក្រសួងកសិកម្មក្នុងទម្ងន់57គីឡូក្រាមជួបជាមួយនឹងឈរវីឈររតនឆៃមកពីប្រទេសថៃលោកនាងឃើញហើយថាបាទឈររីរតនឆៃគេថាមានស្នាមសាក់ពេញខ្លួនហើយមានមាត់ធំទៀតរីឯយេឌីណាវិញគេថាមើលទៅដូចជារៀងសាច់សោកជ័យប៉ុន្តែថាតាមអ្នកទាំងពីរនេះបាទយ៉ាងណាទៅទេហើយទឹកទី1ចាប់ផ្ដើមជើងឆ្វេងរបស់ឈររីរតនឆៃបាទសាក់ទាំងពីរជើងឡើងទៅបាទជើងគាត់ក៏មានសាក់ដែរបាទឆាក់ទាំងសងខាងសាក់នេះសាក់ធំមែនទែនសាក់ពេញខ្លួនបាទឡើងចង់ដល់ផ្កាយទៀតសាក់អស់ពីខ្លួនមកបាទនៅតែមិនកំណត់ថាសាច់សខ្ចីមិនអាចទប់ទល់ជាមួយសាក់ច្រើនអញ្ចឹងបាទចាំមើលយេឌីណាគឺជាអ្នកល្បីល្បាញនៅកម្ពុជាអញ្ចឹងមិនអាចកំណត់ថាយេឌីណាអាចស្ទក់ស្រុតជាមួយនឹងសាក់ច្រើននោះទេបាទយេឌីណាគឺជាកំពូលកីឡាករមួយរូបដែលវាយមិនចេះសើចគេថាទោះបីជាយ៉ាងណាក៏ដោយនៅតែមុខស្ងួតបាទដកថយលោកប៊ុនថនសរសើរគាត់មួយម៉ាត់បែបនេះគាត់ញញឹមពេលញញឹមឃើញស្នាមញញឹមបានមកតែស្នាមញញឹមបាទតែសារគួយសរសើរគាត់ចាំមុខគាត់សុបាយចិត្តគាត់បាទឥឡូវនេះការប្រកួតបានចាប់ផ្ដើមហើយទឹកទី1បាទពួកយកតែម្ដងអោបដប់កោហោជង្គង់ទៅវិញទៅមកអោបគ្នាអញ្ញាក៏ដាញេកមិនតន់អ្វីទេបាទមើលទៅយេឌីណាមិនទាន់សើមខ្លួននៅឡើយបាទមួយជើងឆ្វេងយេឌីណាបង្គោលក្រហមមួយជើងស្ដាំខៅយកកំតែយេឌីណាលើផុតមិនបញ្ហាបាទសូមជម្រាបថាលោកនាងអញ្ជើញចូលរួមទស្សនាដោយសេរីនឹងរីករាយជាមួយយើងខ្ញុំនៅស្ទូឌីយោស្ថានីយ៍ទូរទស្សន៍អប្សរានៅខាងជើងផ្សារបឹងកេងកងលោកនាងមិនពិបាកទេបើសិនជាលោកនាងអញ្ជើញមកទស្សនានៅទីនេះផ្ទាល់ឬមួយក៏លោកនាងកំពុងតែទស្សនានៅមុខកញ្ចក់ទូរទស្សន៍នៅតាមគេហដ្ឋានក៏កំពុងតែគ្រប់គ្រងរីឯបងប្រុសយឹមពិសិដ្ឋដែលបងបំពេញការងារនៅអាជ្ញាធរគិសនីនឹងបងក៏កំពុងអង្គុយមើលដែរហើយលោកថាលោកពេញចិត្តចំពោះការរៀបចំបាទរបស់ស្ថានីយ៍ទូរទស្សន៍អប្សរាពីព្រោះថាគូប្រកួតនីមួយៗគឺថាសុទ្ធតែបានសម្រិតសម្រាំងជើងខ្លាំងជើងខ្លាំងហើយមានទេពកោសលទាំងកីឡាករបរទេសនិងកីឡាករប្រជាជនកម្ពុជាលោកកំពុងតែអង្គុយទស្សនាហើយលោកសប្បាយរីករាយហើយលោកសំណូមពរថាជារៀងរាល់ខែសូមឲ្យមានកីឡាករខ្លាំងខ្លាំងដូចជាមួយកែងរបស់យើងនេះណាវិញមិនមិនអ្វីទេបាទចូលរីងក់ក្បាលដាក់ជាលោអីយ៉ាចេញក្បាច់ឆ្លាតឌឺឲ្យយើងចូលរីបាទនេះគឺឲ្យយើងមានចូលរីកែងទប់យកអោបគ្នាអោបជាប់អញ្ញាតារាកំពុងតែមិនមើលញេកអូស្នោតាយហូបទៅទៅមកបោះចាប់ទី1នោះមកជូនលោកអ្នកដោយណាកាវើទឹកទី1បានបញ្ចប់ទៅឥឡូវនឹងឈានចូលដល់ទឹកទី2ទស្សនារូបភាពយឺតៗជាមួយយើងខ្ញុំសូមជម្រាបថាព្រឹត្តិការណ៍នៃការប្រកួតកីឡាប្រដាល់នាំមកជូនលោកអ្នកដោយណាកាវើបាទនៅក្នុងឱកាសនេះខ្ញុំបាទសូមផ្ញើក្តីសប្បាយរីករាយដល់បងប្អូនរបស់ខ្ញុំដែលកំពុងតែតាមដានទស្សនាផ្ទាល់នៅឯគេហដ្ឋានឆ្នាំអសុបបារាសញ្ញាក្លាឃុំដែលមានគេឈ្មោះល្បីតាំងពីទសវត្ស80មកនោះលោកនឹងឧបត្ថម្ភកីឡាករយេនឌីណានៅទឹកប្រាក់100,000រៀលទៀតបាទបាទហើយគូនេះបាទយេនឌីណាផ្ដួលគូប្រកួតឲ្យសន្លប់ដូចក្នុងទឹកណាក៏ដោយលោកជឿងថេងមានបញ្ជាការផ្នែកសឹករងអរ៉ាល់នឹងឧបត្ថម្ភ $20បាទឥឡូវនេះតាមដានការប្រកួតទឹកទី2បាទយេនឌីណាបង្គោលក្រហមកីឡាករកម្ពុជាអាចារ្យរតនឆៃបង្គោលគៀវដូចរឿងកនយ៉ាងលោកជាងទោះបាញ់បាញ់ខ្ចាយទឹកតែម្ដងមកមួយជើងមកប៉ុន្តែយេឌីណានៅតែគឺថាឈោត្រឹងបាទមិនបញ្ហាអីទេបាទមុខសញ្ជឹងបាទពីព្រោះថាពុះពៀពិនិត្យមើលលទ្ធភាពថាតើបាទគឺទំហំបាទទម្ងន់ដៃរបស់ឈរីហ្នឹងធ្វើឲ្យយេឌីណាយ៉ាងម៉េចខ្លះយ៉ាងម៉េចទៅហើយទប់ឌឺហ៎មួយយេឌីណាបាទគាត់ឃើញឌឺគាត់សម្រុកឈោលតែម្ដងមិនឈររតនឆៃយើងមើលទៅរៀងទៀបជាងបន្តិចប៉ុន្តែបាទមួមបាទមួមជាងយេឌីណាស្ដើងជាងបន្តិចប៉ុន្តែខ្ពស់ជាងតែដូចជាយ៉ាងណាបាទកលោស្មើគ្នាត្រឹមឥឡូវនេះបន្តការប្រកួតទៀតបាទកំពុងតែចលោសម្លឹងរកឱកាសរៀងខ្លួនមួយជើងរបស់យេឌីណាប៉ុន្តែឈររតនឆៃបានប្រកាសណាត់ដៃអាយ៉ាកាច់ចកេះបាទអាយ៉ាក្បាច់រួមយ៉ាងសង្ហាដៃរបស់ឈររីឯក្បាច់ហនុមានបលែងភ្លើងអត់ទាន់ដឹងថាយេឌីណាជាយ៉ាងម៉េចនៅឡើយទេបាទអីយ៉ាកាតូអូអីយ៉ាអីយ៉ាមិនដឹងហើយគាត់ឆ្កោហើយបាទគាត់ឆ្កោ
ឲ្យងើបទេបាទបើថាកុំនៅយូរពេកយើងទីណាអត់យកជើងទៅសុំទប់ចិត្តចុកកាយណាសុំកុំអូប្រូអូអូយតែទប់យើងទីណាអីយ៉ាយើងទីណាក្តៅត្រកាជារីឯឈរីក៏ដូចនោះដែរត្រូវលឹកជាតិទៅវិញទៅមកទប់ចំពោះរីឯទស្សនិកជនក៏បានហូបពីជាលឹកជាតិកីឡាករទាំងពីរទាំងកីឡាករប្រជាជនកម្ពុជានិងកីឡាករមកពីទេសទេតៃទេគឺថាហូបសន្ធប់តែម្ដងហើយកីឡាករទាំងពីរក៏ពីទប់សន្ធប់ទៅលើគ្នាដែររហូតដល់អាញាកដាញេចបាច់ចេញពីគ្នាបាទឥឡូវកំពុងតែស្ទីបស្ទងមិនមែនស្ទីបស្ទងទេដល់ដំណាក់កាលនេះហើយមិនស្ទីបស្ទងទេគឺថាធ្វើយ៉ាងណាបញ្ចេញឲ្យអស់ពីលទ្ធភាពក្បាច់ក្បួនដែលគ្រូបង្រៀនបង្ហាត់តាំងពីតូចតូចជាមករហូតមកដល់ប៉ុណ្ណេះគឺបញ្ចេញឲ្យអស់លទ្ធភាពដោយទឹកបាល់អោបទឹកទៅទៅមកអោយអញ្ញាត្រាញេចអូហូជើងមួយជន់កងមកដល់កីឡាករទាំងពីរគឺជើងកើតតែបាទផងបត់ជាប់មិនញ៉ៃបាទវាធ្ងន់ធ្ងន់មែនតើបន្តការប្រកួតទៀតមួយមួយអត់កាច់អប់ជាប់ហើយយើងនេះណាកាច់ផុតជើងកងកាច់ផ្ដួលតែអត់ទេរឹងដូចគ្នាបាទមិនបានទេបាទកាលាក៏ទាំងពីរនេះពុតជាជំហររឹងមាំមែនតើយើងទីណាសម្រុកទោអប់ជើងកងជើងកងអញ្ញាកណាបាទលោកនួនអធុនសុភាបាទញែកឲ្យចូលកណាបន្តការប្រកួតទៀតបាទលោកបណ្ឌិតតាំងណាំស្រុនកំពុងទេសនានៅទីនេះក៏លោកថាបើយេនីណាលោកគឺប្រកួតឲ្យសន្លប់លោកដល់បឋម100,000រៀលបាទចប់ទឹកទី2នាំមកជូនលោកអ្នកដោយណាហ្កាវើលបលសនេរញ្ញាគឺអមិញមិញមើលរូបភាពយឺតរូបភាពយឺតយឺតទាំងអស់គ្នាមួយកែងរបស់មង្គលខៀវក៏ប៉ុន្តែមិនធ្វើទេយេនីណាគេចផុតអរគុណណាស់ព្រឹត្តិការណ៍នៃការប្រកួតកីឡាបដារបស់ស្ថានីយ៍ទូរទស្សន៍អប្សរានៅមុខនេះមានអាសយដ្ឋានផ្ទះលេខ A20 ផ្លូវ215ចម្ងាយពីស្តុបផ្សារដេប៉ូ100ម៉ែត្រលោកនាងទិញនៅហាងយើងខ្ញុំនឹងធ្វើការជួយជុលជូនព្រមទាំងបញ្ចូលប្រូក្រាមដោយមិនគិតថ្លៃទូរស័ព្ទលេខ0670777963បាទនៅក្នុងខណៈពេលនេះខ្ញុំបានជួបមុខឲ្យកីឡាករយេនីណាសូមថ្លែងអរគុណចំពោះអាយដាមបណ្ឌិតសភាជាសុខអាអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីអបខំទុកប្រាក់ចំនួន100ដុល្លារដល់កីឡាករយេនីណាសូមអបអរសាទរបាទកំពុងតែពុះកញ្ជ្រោលបាទឥឡូវនេះបន្តការប្រកួតទៀតបាទជ្រាបទៅក្នុងអរគុណចំពោះអាយដាមសៀមនេះសូមអគ្គនាយកសហនីវិជ្ជាទូរទស្សន៍អសរាអបខំទុកប្រាក់50ដុល្លារដល់កីឡាករយេនីណាបាទអបអរសាទរបាទអរគុណដែលកំពុងទេសនានៅខេត្តសៀមរាបក៏បានឧបត្ថម្ភ20ដុល្លារផងដែរអត្រានេះនឹងបើកផ្ទាល់ពីលោកអ្នកតាមអង្គនបាទការប្រកួតកំពុងតែពុះកញ្ជ្រោលឲ្យទឹកទី4បាទយើងនិយាយណាបាទកំពុងតែបង្ហាញពីភាពអង់អាចក្លាហានរបស់ខ្លួនទល់ជាមួយនឹងជើងខ្លាំងដែលសម្បូរដោយសាសបាទបើទៅនិយាយនេះណាគួរគូប្រកួតឲ្យឆ្លាក់ទៅប្រកបទឹកណាក៏ដោយបាទនឹងបានការឧបត្ថម្ភពីលោកជើងខេងមានបញ្ជាការផ្នែកសឹករងអរ៉ាល់ចំនួន20ដុល្លារបាទឥឡូវនេះយេនីណាកំពុងតែសម្រុកឱកាសចន្លោះដើម្បីវាសម្រុកមួយជើងស្ដាំរបស់យេនីណាបាទឈរីរតនឆៃឈររតនឆៃរកកីឡាករថៃបាទយេនីណាចូលប្រកណាប់ដៃឆ្វេងស្ដាំដែរឈរីក៏សងវិញដែរអោបជង្គង់អោបជាប់ឲ្យជង្គង់ជង្គង់ជង្គង់អាយ៉ាកណាលលោកភុនសុភាញែកចេញពីគ្នាបាទជឿថាបងប្អូនអ្នកកំពុងតែទស្សនានៅតាមគេហដ្ឋានកំពុងតែជក់ចិត្តដិតអារម្មណ៍បាទពិសេសបងប្អូនខ្ញុំនៅឯភូមិតាពាំងលៀនភូមិទួលភូមិច្រកព្រៃបឹងតាពាំងលៀនស្រុកឧដុង្គខេត្តកំពង់ស្ពឺបាទឥឡូវនេះបាទចាប់ផ្ដើមក្តៅសាច់ទៀតហើយបាទអាញាកណាលទាញចូលកណាលបាទបន្តការប្រកួតបាទយេនីណាពុតជាអង្គអាចក្លាហានបាទមិនខ្លាចសាក់របស់ឈេរីរតនឆៃនោះទេបាទចូលសម្រុកចូលជង្គង់កាច់ផ្ដួតជង្គង់ជង្គង់ជង្គង់ពិតជាកំពូលអ្នកប្រយុទ្ធរបស់កម្ពុជាយេនីណាពិតជាអស្ចារ្យឥឡូវបន្តតាមការទស្សនាទៀតបាទយេនីណាកំពុងតែរកចន្លោះបាទអត់ហ៊ានព្រិចព្រែកដូចគ្នាចររតនឆៃកំពុងជឿរីជឿរីមួយដៃមួយគាត់ដួលហើយអត់អីបាទអត់អីទេបាទត្រូវបន្តការប្រកួតទៀតមួយកែងមួយចូលកែងជុកកំពុងគាត់យ៉ាងម៉េចបាទរតនឆរីកំឡុងបា
รอการเรื่องคลุนเยดีนาก็สำลังมาจะรอมาโจ้ไก่ไก่เกิดหายก็จบสักทีบุญอย่าฮะฮะนักสมุทรจุนน้องกูบุญยาแต่สังเกตจนไอ้เรื่องนี้การประกวดมานี่มือรูปเพียบยืดยืดตักตีใบยำบานมั้งมาเยดีนากำปองแต่มาสมรกมาสมรกให้สมรกเตี้ยบาปุจิอจาเมนเทนป่ากูนี่เปอร์เซ็นต์บ่าเย็นนี่นะไปดูกูประกวดเอาสันลับตัวขนมตักนากระดอยเย็นนี่นะมาเพย์ดอลลาร์ได้แต่ทางการนี่ตัวบาร์หนึ่งตัวพิลูกมันจะตั้งนำสุดได้กับปุ้งเทศนาในทีนี้มาสบายลูกนันนี่ได้โจจัดไอโฟนหนึ่งซัมซุงส่งมาเจอเตอร์ทางสเวนสตาร์ลูกตูรุสับได้ได้มีนาไซทานในเพลย์อาร์มาเพย์ป่าเตะอาร์มาเพย์เพลย์ปีโรยดับรัมซาเดโปจงไงปีสต็อปซาเดโปจงไงบุรอยไม้บอลลูนในเนียงติ้งตุรุสับไตในทางสเวนสตาร์ป่าในเมืองการช่วยจูนโปร่งแดงบรรจุโปรแกรมโดยเหมือนกันไทยตุรุสับเลยโซนดับประมุ่ยโซนดับประปีประปีประใบประบุญประมุ่ยใบดองโซนแปดจะประใบประบุญบุญดองโซนสามสับประมุ่ยป่าจะมวยเย็นนี่นะป่าดื้อมันปานเจดื้อดื้อโจราเพียงแต่โตหายแกงสรวยมากอันยากันนะลูกทุ่นสุพีบ้านเย่เอาปวดต่อการปวดเตียนเจียกระดาษคนช่วยโดยยื่นบานกระตุกแมนแล้วนี่เย็นดีนากำกุ้งแต่รอการเอาไปดูกีฬากอไทยเชอรี่รัตนชัยได้สมบูรณ์โดยสักมาสักตั้งไปจึงเราหดดอไปจังกอมาปิ้งจังอ้าแต่มาลองเชอรี่รัตนชัยก็มันทอมันนะเจียกีฬากอจึงคลั่งมาปีปีเจียนจากไทยวันใดตู้จะยางหน้าบ่าเย็นดีนะก็มันเป็นต่อสลบจมุ้ยหนึ่งสะจราโนตีเย็นดีนะสำหรับโจหายจึกกุ้งจึกกุ้งกุ้งกุ้งต่อชอรี่ดูจีหยกหยอบเย็นดีนะมาตอนดูมาดอนอะไรดีต่อการประกวดผู้จึงเราบอกเย็นดีนะผู้จึงเตี้ยหายดีนะโดยตาเมียนเปรียบป้าไทยจำนายลบูบิเจตอาไปมาสำหรับมังคุดอะไรป้ามาก็กระทอมยื่นดีนาเลยกระทำห้าตุลาป้ามาลบูบิเจตอาไปมาสำหรับมังคุดอะไรป้าสำหรับมังคุดอะไรป้ากระทอมยื่นดีนาห้าตุลาไอ้เย็นเนี่ยนะไอ้ดูดซับเตอร์โซนดับปีมาไปมวยหามวยดับมวยนะสำหรับกำลังผู้กันโจ้ไอ้ต้องคอยดูนี่ปุ๊บเจือผู้กันโจ้แม่นกาประกวดนี่บ้านเนตเจสนาในตีนี่ก็โดยยินตามเกียร์ทานปุ๊บเจือมันเคาะจัดเด้บ้านในปีใดคืนกูประกวดดอกอจาร์นี่ป่ากูกร้อยหนึ่งรัดแต่อจาร์เชียงนี่แต่เตี้ยเราเวียงแซนราดีเชียร์มวยหนึ่งฮันซินชอรัตนชัยป่ะมอกปีเปรียดเกียร์นะจะไทยโดยที่นี่ป่าเย็นดีนะเนื้อแต่ประกันจมหอดดึงตามเชียร์นี่ป่าชอร์ชอรี่ก็รังมอมป่าจับตะตีบุญน้องបាទឃើញនៅក្នុងឱកាសនេះខ្ញុំបាទជួបមកអោយកីឡាករយេនីណាសូមសូមទស្សនារូបភាពយឺតយឺតជាមួយយើងខ្ញុំបាទអូរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីថាយេនីណាគឺវាសម្រាប់ទៅលើមង្គលធាវខ្លាំងមែនទែនបាទព្រឹត្តិការណ៍នៃការប្រកួតកម្មវិធីខ្លីផ្លូវ215ផ្សារដេប៉ូចំណាយពីស្តុកផ្សារដេប៉ូ100ម៉ែត្រប៉ុណ្ណោះលោកនាងទិញទូរស័ព្ទនៅហាងទូរស័ព្ទដៃហាង Seven Star ទូរស័ព្ទលេខគឺមានការជួសជុលព្រមទាំងបញ្ចូលប្រូក្រាមដោយមិនគិតប្រាក់ទូរស័ព្ទលេខ016 017 7889 63 0889 44 36បាទឥឡូវនេះតាមដានទស្សនាការប្រកួតទឹកទី5ដែលជាទឹកចុងក្រោយបាទអំបានមិញបាទនៅនេះពេលមួយជើងគាត់អាយ៉ូគាត់រំលងអាកាសតែម្ដងបាទឈររតនឆៃឈរីគាត់អោនផុតយេនីណាគាត់មួយជើងអំបានមិញបើគេចមិនផុតអាចមានបញ្ហាបាទបន្តការប្រកួតទៀតបាទសូមបញ្ជាក់ថាការប្រកួតនេះយើងបានទទួលកោបឋមពីសន្តាគារ Nagavel ជាមួយគ្នានេះបងប្អូនបាទអំបញ្ញមិញបងប្រុសខ្ញុំនៅក្រាំងជេកបាទសាក្រាំងជេកស្រុកឧដុង្គហ្នឹងគាត់មានចំណែកណាស់ខ្ញុំអត់បានផ្ញើស្ដីសុបាយរីករាយជូនគាត់ឥឡូវផ្ញើចុះហើយបងប្អូនអ្នកក្រាំងជេកបាទសូមស្វាគមន៍និងសូមអបអរសាទរចំពោះការទេសនាការប្រកួតកីឡាបដាល់របស់ស្ថានីយ៍ទូទោអប្សរា
បាទឥឡូវបន្តតាមតាមទស្សនាជាមួយខ្ញុំបាទទៀតបាទរីឯលោកមូលវិចិត្រអភិបាលស្រុកអង្គរបរិយបាទក៏បានឧបត្ថម្ភយិនណេណានៅទឹកប្រាក់ចំនួន50ដុល្លារដែរបាទសូមក្រាមអរគុណលោកមូលវិចិត្របាទបាទការពិតក្រាំងជែកបាទជាទឹកដីស្រុកកំណើតខ្ញុំមិននៅតែក៏ពេលដែលខ្ញុំទៅលេងស្រុកគឺខ្ញុំមិនដែលភ្លេចទេគឺទៅចូលទឹកដីផ្សារក្រាំងជែករហូតបាទឥឡូវនេះបន្តតាមការទស្សនាជាមួយខ្ញុំព្រោះការប្រកួតពេលនេះកំពុងតែឆ្កៅពុះកញ្ជើចុងទឹកទៅហើយបាទជឿរីកំពុងតែហោះទៅឆេងបន្តែយើងនេះណាក៏មិនធម្មតាបាទអោបជាប់អាញាកណាលោកធុនសុភីអតីតជើងខ្លាំងមកក្នុងទស្សវត្ស90ជាធ្វើជាអាញាកណាយេនីណាចំពោះកីឡាករយេនីណាយេនីណាក៏កំពុងបោះសិនជាឈ្នះគូប្រកួតរបស់ខ្លួនទោះបីជាទឹកទីប្រមាណក៏ដោយលោកគ្រូលីប៊ុនរិទ្ធគ្រូផ្សំឆ្នាំអសុទ្ធបារាំងសញ្ញាខ្លាក់មុំនៅឧបត្ថម្ភយេនីណានៅទឹកប្រាក់10000រៀលបន្ថែមបាទអាញាមិនលោកគ្រូលីប៊ុនរិទ្ធគឺជាគ្រូឆារីបាទបារាំងសញ្ញាខ្លាក់មុំដែលមានកេរ្តិ៍ឈ្មោះល្បីតាំងពីទសវត្សរ៍80មកនោះជាកីឡាករថៃបាទគាត់ចេញស្នៀតពិសេសច្រើនណាស់ប៉ុន្តែយេនីណានៅតែមិនតក់ស្លុតទេគាត់ទុកទៅបានគ្រប់ស្នៀតទាំងអស់បាទឆារីឌឺទៀតហើយបាទយេនីណាពីយ៉ាងម៉េចបាទជាក្បាច់ស្វឹងរបស់ឆារីបាទឆារីគាត់ចេញក្បាច់មិញដោយក្បាច់ស្វឹងចាប់ខ្លួនតែម្ដងយ៉ាងម៉េចអាយ៉ាអាយ៉ាបាទឌឺទៀតមិនបញ្ហាបាទយេនីណាទូបីយ៉ាងណាបាទឆារីគាត់ថាអត់ឈឺបាទចាញ់ក្បាច់ពិសេសមកវាមិនដូចចង់ឆ្លងបាទមើលតែក្បាច់ស្វឹងតែម្ដងចាប់ជាប់ទៀតហើយអូទូទៀតយ៉ាងម៉េចឆារីស្វឹងទៀតអត់បាទយេនីណាវិញដូចជាមិនពឹងគេថាដូចនៅបង្ើយនៅឡើយលោកជឿនជូនបាទរឹងមាំដូចគ្នាបាទទឹកទី5ហើយគូនេះបើវាយ10ទឹកក៏អត់បញ្ហាដែរបាទតាមើលយ៉ាងម៉េចទៅហើយបាទទឹកទី5គឺជាទឹកដាច់ព្រាត់បាទជ្រាបក្នុងឱកាសពិសេសខ្ញុំបាទក៏សូមជម្រាបជូនលោកនាងបងប្អូនពុកម៉ែមីមីថាប្រសិនបើលោកនាងមានបញ្ហាជំងឺផ្សេងផ្សេងសូមអញ្ជើញទៅក្រុមហ៊ុនសលីនសម្បត្តិដែលមានអាហារបន្តទឹកទី5បាទហើយចូលប្រាច់មុខពីសហរដ្ឋអាមេរិកដូចជាអាហារចូលចិត្ត iPhone និង Samsung សូមអញ្ជើញទៅសេវិសាលោកទូសាប់ដៃយេបងប្អូនចាំបងនេះពីណាជំនះដោយបន្ទូបាទឈ្នះលើកីឡាករថៃដែលសម្បូរដោយសាក់